ជំរាបសួរអ្នកទាំងអស់គ្នា Xin chào mọi người. រៀនភាសាវៀតណាមខ្មែរជាមួយខ្ញុំបាទមួយថ្ងៃ20ពាក្យដូចតទៅបាទពាក្យទី1 áo mưa áo mưa áo mưa ប្រែថាអាវភ្លៀងឬអាវសម្រាប់ពាក់ការពារទឹកភ្លៀងឬយើងហៅថាអាវភ្លៀងនឹងឯង áo mưa អាវភ្លៀង áo mưa អាវភ្លៀង áo vàng áo vàng áo vàng ប្រែថាក្តាមឈូសក្តាមឈូស áo vàng ក្តាមឈូស áo vàng ក្តាមឈូសអា áo quần áo quần áo quần ប្រែថាខោអាវឬក៏ប្រែថាសម្លៀកបំពាក់ក៏បាន áo quần អាខោអាវសម្លៀកបំពាក់ áo quần ខោអាវសម្លៀកបំពាក់ áo tang áo tang áo tang ប្រែថាអាវកាន់ទុក្ខអាវកាន់ទុក្ខណា áo tang អាវកាន់ទុក្ខ áo tang អាវកាន់ទុក្ខ áo tơi áo tơi áo tơi អាវដណ្ដប់ឬអាវភ្លៀងណាអាវដណ្ដប់ឬអាវភ្លៀងប្រែថា áo tơi áo tơi អាវដណ្ដប់អាវភ្លៀងឬអាវវែងធំដូចជានៅប្រទេសដែលធ្លាក់នៅទឹកកកធ្លាក់ព្រិលហ្នឹងគេពាក់អាវធំធំហ្នឹងគេហៅ áo tơi ឬអាវខ្លះគេធ្វើអំពីរោមសត្វនេះសត្វនោះណាដែលពាក់ការពារនៅរងានឹងឯង áo tơi អាអាវដណ្ដប់ឬអាវអាវភ្លៀងក៏បាន ảo mộng ảo mộng ảo mộng ប្រែថាការប្រាថ្នារវើរវាយការប្រាថ្នារវើរវាយ ảo mộng ការប្រាថ្នារវើរវាយ ảo mộng ការប្រាថ្នារវើរវាយអឺ ảo thuật ảo thuật ảo thuật ណាប្រែថាពិនភ្នែកបន្លំភ្នែកឬវេទមន្តឬយើងថាលេងសៀកក៏ថាបាន ảo thuật ảo thuật ណាពិនភ្នែកបន្លំឬវេទមន្តណាទាំង3នេះប្រើមួយណាក៏បានតាមប្រយោគឃ្លាដែលសមរម្យ ảo thuật ពិនភ្នែកបន្លំឬវេទមន្ត ảo tưởng ảo tưởng ảo tưởng ប្រែថាការប្រាថ្នាដោយស្រមើស្រមៃការប្រាថ្នាដោយស្រមើស្រមៃ ảo tưởng ការប្រាថ្នាដោយស្រមើស្រមៃ ảo tưởng ការប្រាថ្នាដោយស្រមើស្រមៃគឺចៅចាក់ស្មុកនឹងឯង ảo tưởng ការប្រាថ្នាដោយស្រមើស្រមៃ áp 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 ប្រែថាប៉ះចិត្តប្រែថាបង្ខំប្រែថាសម្ពាធក៏បានណាទាំង3ពាក្យហ្នឹង áp áp ប្រែថាប៉ះចិត្តបង្ខំឬសម្ពាធប៉ះចិត្តបង្ខំសម្ពាធ áp áp bức áp bức áp bức សង្កត់សង្កិនញាំញីជិះជាន់ áp bức សង្កត់សង្កិនញាំញីជិះជាន់ណាទាំង3ពាក្យហ្នឹងប្រើមួយណាក៏បានតាមប្រយោគឃ្លាដែលសមគួរ áp bức សង្កត់សង្កិនញាំញីជិះជាន់ណា áp chế áp chế áp chế ប្រែថាក្របសង្កត់រារាំងប្រើដោយអំណាច áp chế ក្របសង្កត់រារាំងប្រើដោយអំណាចក្របសង្កត់រារាំងប្រើដោយអំណាច áp chế ក្របសង្កត់រារាំងប្រើដោយអំណាច áp chót áp chót áp chót មុនចុងបំផុត គឺបន្ទាប់ចុងក្រោយនឹងឯង áp chót មុនចុងបំផុត áp chót áp chót មុនចុងបំផុត គឺបន្ទាប់ពីចុងក្រោយនឹងឯងណាអ្នកដែលបន្ទាប់អ្នកនឹងហើយដល់ចុងបំផុតណាចុងបញ្ចប់ឬចុងក្រោយ ប្រែថា áp chót មុនចុងបំផុតឬមុនចុងក្រោយនឹងឯង áp dụng áp dụng áp dụng ណាប្រែថាអនុវត្ត áp dụng áp dụng អនុវត្តអនុវត្ត áp dụng áp dụng thực tế áp dụng thực tế áp dụng thực tế អនុវត្តជាក់ស្ដែងណាការអនុវត្តជាក់ស្ដែងគឺ áp dụng thực tế ការអនុវត្តជាក់ស្ដែង áp dụng thực tế áp dụng thực tế ការអនុវត្តជាក់ស្ដែង áp đảo áp đảo áp đảo ប្រើកម្លាំងសម្លុតណាប្រើកម្លាំងសម្លុតគេថា áp đảo áp đảo áp đảo ប្រើកម្លាំងសម្លុតណាប្រើកម្លាំងសម្លុតណាពាក្យវៀតណាមគេថា áp đảo áp đảo ប្រើកម្លាំងសម្លុតណា áp đặt áp đặt áp đặt បង្ខំឬអាជ្ញាបង្ខំណាបង្ខំឬអាជ្ញាបង្ខំ ពាក្យវៀតណាមថា áp đặt áp đặt áp đặt បង្ខំឬអាជ្ញាបង្ខំនឹងឯងអឺ áp giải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  ប្រែថាបញ្ជូនអ្នកទោសណាបញ្ជូនអ្នកទោសបញ្ជូនអ្នកទោសពីកន្លែងមួយឬពីតំបន់មួយទៅតំបន់មួយគេថា áp giải áp giải di giải អឺតំបន់វៀតណាមខាងត្បូងគេ áp giải ដល់ខាងជើងឬខាងខាងជើងហ្នឹងឯង áp giải áp giải ប្រអក្សរ Z Y Z áp giải ប្រែថាបញ្ជូនអ្នកទោសបញ្ជូនអ្នកទោសបញ្ជូនអ្នកទោស áp giải ណា áp lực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  កម្លាំងសង្កត់ដូចយើងប្រើកម្លាំងសង្កត់នៅអ្វីមួយយ៉ាងហ្នឹងក៏ប្រែថា áp lực áp lực កម្លាំងសង្កត់កម្លាំងសង្កត់ áp lực áp phe áp phe áp phe សេពគប់ជាបក្ខពួកណាយើងអាងជាបក្ខពួកហ្នឹងគេថា áp phe áp phe áp phe សេពគប់ជាបក្ខពួកជាគូកនជាហៅថាបក្ខជាពួកដែលយើងសេពគប់នឹងឯងក្រុមបងតូចបងធំហ្នឹង áp phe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  សេពគប់ជាបក្ខពួកដល់បន្តមកទៀត áp phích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  ប្រែថាបានប្រែថាបានណា áp phích បាត់ áp phích បាន áp phích បានបានឬកម្រងរូបភាពអីជាដើមហ្នឹងគេថា áp phích áp phích phích áp phích បានប្រែថាបានអញ្ចឹងអឺរៀនភាសាវៀតណាមក្នុងមួយថ្ងៃ20ពាក្យជាមួយខ្ញុំបាទថ្ងៃនេះមានប្រមាណប៉ុណ្ណេះណា20ពាក្យមានប្រមាណប៉ុណ្ណេះអញ្ចឹងជម្រាបលាពុកម៉ែបងប្អូនអ៊ំពូមីងទាំងអស់គ្នាសូមពុកម៉ែបងប្អូនអ៊ំពូមីងជួយចុច Subscribe និងចុច Like ចុច Share និង Comment នៅពាក្យអ្វីដែលពុកម៉ែបងប្អូនត្រូវការប្រែត្រូវការរៀនចង់ដឹងអំពីភាសាវៀតណាមនឹងអាច comment តាក់ទងខ្ញុំបាទបានខ្ញុំបាទនឹងដកស្រង់រួចនឹងបង្រៀនពុកម៉ែបងប្អូនទៅតាមដែលអ្វីដែលពុកម៉ែបងប្អូនសួរខ្ញុំបាទអញ្ចឹងជម្រាបលាសុខចម្រើនទាំងអស់គ្នាបាទ bye bye chào tạm biệt.